ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមឆ្លើយសំណួរនឹងបងប្អូនមួយចំនួនដែលនិយាយអំពីការរៀនជីកាឆាក៏ថាតើរៀនជីកាឆានៅហាក់វ៉នគាត់បងលុយរៀន300,000 35,000ឬក៏400,000ណាតើបានបន្ទុកអត់សម្រាប់ដូវវីសា E7 អឺជារួមបើសិនជាបងប្អូនទៅសិក្សានៅហាក់វ៉នហ្នឹងគឺអត់បានបន្ទុកទេអញ្ចឹងណាគ្រាន់តែយើងបានបទពិសោធន៍រៀនបើកនៅកន្លែងគេមានគ្រូបង្រៀនអញ្ចឹងណាប៉ុន្តែយើងត្រូវចំណាយច្រើនចំណាយ300,000-400,000ហើយគេចេញវិញ្ញាបនបត្រស៊ូយូជឹងគឺបច្ចេកពីការរៀនចប់របស់យើងប៉ុន្តែអានឹងយកមកប្រើការកើតទេព្រោះយើងយកមកដាក់ដូវវិសាបានទេដើម្បីដូវវិសាបានបងប្អូនត្រូវចុះឈ្មោះប្រឡងនៅកន្លែងក្រសួងនៃ AOD ហើយបន្ទាប់មកធ្វើសំណួរសេសិនសរសេរចប់បានយើងទៅកៅភីលគីចប់បានយើងទៅស៊ីលគីស៊ីលគីយើងបើកប្រហែលជា5នាទីអញ្ចឹងណាអញ្ចឹងអាពីរបៀបប្រឡងហ្នឹងបងប្អូនអាចមើលក្នុង YouTube ដាក់ឈីកយ៉ាអ៊ុនចនស៊ីលគីហមទៅអានឹងនឹងមានវីដេអូគេបញ្ចូលហើយអញ្ចឹងណានឹងទី1ទី2បើសួរខ្ញុំថាត្រៀនហាក់មិនល្អអត់បងប្អូនមួយចំនួនថាល្អបងប្អូនមួយចំនួនថាល្អតែខ្ញុំបើសិនយើងមានលុយច្រើនយើងត្រៀនល្អប៉ុន្តែបើសិនជាខ្ញុំផ្ទាល់ខ្ញុំគាត់ថាបងប្អូនអាចចេះបើកច្រើនហើយអញ្ចឹងមើលវីដេអូក្នុង YouTube ឲ្យច្រើនអានឹងខ្ញុំគាត់ថាអាចជួយបានច្រើនទី1ទី2ការប្រឡងដូចជាអស់តាប្រហែលជា2-3000នេះចុះឈ្មោះប្រឡងបងប្អូន2-3000ប៉ុណ្ណេះអញ្ចឹងវាអត់ត្រូវចំណាយច្រើនដល់30,000-40,000នេះទី1ទី2នៅតាម Center គាំពៀវប្រឡកគេបរិញ្ញាបត្រគាត់ថ្លៃអញ្ចឹងណាអញ្ចឹងយើងគាត់ចំណាយពេលស្វែងរកព័ត៌មានឲ្យបានច្រើនថាគេមានបរិញ្ញាបត្រតំបន់ណាហើយបងប្អូនអាចទៅទិញជីកាឆាពីចិត្តបងប្អូនចេះបើកហើយអញ្ចឹងណាបើសិនជាបងប្អូនចេះបើកហើយយើងមើលវីដេអូនៅក្នុង YouTube បានច្រើនហើយរៀនបើកនៅវងចាក់យើងបន្ថែមខ្ញុំក៏ថាប្រឡងជាប់អានឹងជាយោបល់របស់ខ្ញុំណាតែបងប្អូនយល់ឃើញផ្សេងអានឹងបងប្អូនធ្វើតាមមតិបងប្អូនទៅព្រោះតរៀន300,000រៀន2ថ្ងៃហើយបានវិញ្ញាបនបត្រមកប្រើការអត់តែបានបត់ពិសោធន៍ប្រើការកាត់ប៉ុន្តែអ្វីដែលពិបាកនោះបងប្អូនដែលពិបាកគឺមិនមែនស៊ីលគីទេគឺភីលគីមែនទេអ្វីដែលពិបាកគឺអាសំណួរសរសេរនឹងគឺយើងមើលអត់សូវយល់អញ្ចឹងណាអានឹងវាជាជំនួយពិបាកអញ្ចឹងហើយបើសិនជាអាចបងប្អូនអាចចូលមើលនៅ Center រៀនហើយជាចម្លើយពង្រួមមកវិញគឺរៀនជាឆានតាមហាប់អនវាល្អបានជំនាញច្បាស់លាស់មានគ្រូបង្រៀនប៉ុន្តែវាអត់អាចយកបន្ទុកដូវវីសាបានទេពីព្រោះយើងត្រូវទៅប្រឡងវគ្គក្រសួងព្រោះហាក់មិនវាជាស្លាយជនទេអញ្ចឹងណាអញ្ចឹងអត់បានទេអញ្ចឹងបងប្អូនយល់ពីចំណុចមួយទៅហើយចុះឈ្មោះប្រឡងនៅ AOD អានោះបងប្អូនអាចមើលក្នុង YouTube ថាការប្រឡងហ្នឹងគេប្រឡងរបៀបម៉េចខ្ញុំបានចូលទៅមើលដែរមានវីដេអូជាច្រើនគេបញ្យល់គឺចំណាយពេល4-5 នាទីសម្រាប់ការប្រឡងហើយគេមានការបញ្យល់ក្នុងហ្នឹងអញ្ចឹងបងប្អូនដែលចេះភាសាក្រីងគាត់មកអាចមើលយល់ហើយអាចទៅប្រឡងបានអញ្ចឹងណាហ្នឹងហើយអញ្ចឹងមានប៉ុណ្ណឹងហើយចំពោះការចុះឈ្មោះរៀនជីកាឆាតាម Center បងប្អូនអាចស្វែងរកព័ត៌មាននៅមជ្ឈមណ្ឌលកំពីពលកតនៅក្បែរក្បែរហើយជាពិសេសនៅស្វុនហើយនឹងត្រេគូគឺមានច្រើនដែលបងប្អូនប្រាប់ប៉ុន្តែចំពោះស្ថានខ្ញុំក៏អត់ដឹងដែរដោយសារបងប្អូនឆានមកច្រើនពេកអញ្ចឹងលុតទៅក្រុមអស់ទៅរត់ឃើញអញ្ចឹងណាបងប្អូនអូខេអញ្ចឹងឯងមានប៉ុណ្ណឹងហើយមួយទៀតចំពោះជីកាឆាបើសិនជាបងប្អូនប្រឡងបានដល់កាងារបងប្អូនតាក់ទងជាមួយជីកាឆាដែរបានបន្ទុកហើយបាន10បន្ទុកអញ្ចឹងណាហើយបើសិនជាផ្នែកខាងខ្ញុំអានឹងខ្ញុំណែនាំថាទិញសភើហើយនឹងរៀនទេពោះរៀនវាបាន25បន្ទុកហើយវាចំណាយអត់ច្រើនទេចំណាយថា4-10,000ខាងយើងអាចរៀនចេះសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃហើយអាចទៅប្រឡងអានឹងបានវិជ្ជាបណ្ឌិតដូចគ្នាយើងអាចប្រឡង top 5បានប្រឡងសារវិទ្យាក្នុង program ក៏បានហើយមានជំនាញទៀតអញ្ចឹងណាហើយខាងខ្ញុំមានលក់សភើបកប្រែខ្មែរបងប្អូនដឹងហើយសភើពាក្យក្នុងវេយ្យាករណ៍បកប្រែខ្មែរហើយនឹងសភើប្រឡងចូលជាតិឬក៏ប្រឡងដូវវិស័យ E7 ហ្នឹងពួកសភើនេះបើសិនជាបងប្អូនរៀនហើយយល់បានច្រើនអាចទៅប្រឡង top 5ក៏បានសារវេក៏បានហើយបានពិន្ទុ10-15ពិន្ទុទៅ25ពិន្ទុតាម
ការព្យាយាមរបស់បងប្អូនអញ្ចឹងណាអញ្ចឹងបើសិនជាបងប្អូនគិតថាមួយណាល្អមួយណាអាចទៅរួចអានឹងអាចជ្រើសរើសបានអូខេហ្នឹងហើយអរគុណអ្នកនាងមានប៉ុណ្ណឹងហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា